មជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពអានមកជួបខ្ញុំនឹងព័ត៌មានថ្មីមួយទៀតហើយប្រាក់ខែរោងចក្រត្រឹមតែ150ដុល្លារគេមើលងាយគ្រប់គ្នាតែឥឡូវចំណូលមិនក្រោមពី 7,000 ដុល្លារទេធ្លាប់រងនៅភាពឈឺចាប់ការមើលងាយពីមនុស្សជំនាញខ្លួនស្ត្រីម្នាក់បានតស៊ូព្យាយាមប្រែក្លាយជីវិតដែលធ្លាប់តែអាប់អួររហូតទទួលបានជោគជ័យប្រសើរជាងមុនក្រោយសម្រេចចិត្តមកលក់ផលិតផលឲ្យក្រុមហ៊ុនគ្រឿងសម្អាង NNP នឹងបានក្លាយជាអ្នកចាយចាយប្រចាំខេត្តព្រៃវែងបង្ហាញរឿងពិតរបស់ខ្លួនដោយនិយាយរៀបរាប់ទាំងទឹកភ្នែកមុននឹងជោគជ័យជាមួយក្រុមហ៊ុនគ្រឿងសម្អាងអ្នកនាងសួនស្រីទួយនិយាយថាមុនអ្នកនាងមានស្ថានភាពជីវិតប្រសើរឡើងមកដូចថ្ងៃនេះកាលពីមុនអ្នកនាងកម្មការនីរោងចក្រម្នាក់ធ្លាប់ធ្វើការរោងចក្រឲ្យថៅកែចិនត្រឹមប្រាក់ខែ150ដុល្លារហើយធ្លាប់ត្រូវចិនវាយមើលងាយដោយមិនប្រណីឡើយបន្ទាប់មកអ្នកនាងក៏សម្រេចចិត្តរកស៊ីលក់អនឡាញចង់ធ្វើដូចគេប៉ុន្តែដំបូងឡើយជួបក្រុមហ៊ុនបោកប្រាស់ធ្វើឲ្យអ្នកនាងខាតលុយកាក់និងខ្មាស់គ្រួសារនិងស្វាមីថែមទៀតកាលពីមុនរកលុយបានត្រឹមគ្រប់ថ្ងៃថ្លៃអាហារបរិភោគមួយពេលប៉ុណ្ណោះសម្រាប់គ្រួសារមិនអាចចង់បានរបស់ថ្លៃថ្លៃសម្រាប់ពពាកល្អនិងមាសពេជ្រដូចគេនោះទេជាពិសេសអ្នកនាងចូលក្នុងគុំនិងមិនចុះតែងតែគេមើងងាយប៉ុន្តែពេលនេះខុសគ្នាស្រឡះព្រោះអាជីវកម្មគ្រឿងសម្អាងបានប្រែក្លាយសេដ្ឋកិច្ចមិនមែនត្រឹមតែនាងប៉ុណ្ណោះគឺគ្រួសារទាំងមូលតែម្ដងអ្នកនាងសួនស្រីទួយបានបញ្ជាក់ថាមុនអ្នកនាងបានក្លាយជាម្ចាស់ដេប៉ូប្រចាំស្រុកបាភ្នំអ្នកនាងធ្លាប់សាកល្បងនៅកញ្ចប់ទុនជាង100ដុល្លារហើយក៏ជឿជាក់ចំពោះទុនបន្ថែមកញ្ចប់1000ដុល្លាររហូតបានរយៈពេល6ខែមកហើយត្រឹមរយៈពេលខ្លី6ខែនេះអ្នកនាងសល់អ្វីច្រើនឡើយពីការរកស៊ីជាមួយក្រុមហ៊ុនសល់ត្រឹមតែកង3តម្លៃ4000ដុល្លារសល់មាសសល់ពេជ្រហើយបើសរុបក្នុងទ្រព្យសម្បត្តិក្នុងផ្ទះប្រហែលបាន60000ដុល្លារជាពិសេសចំណូលការនៃការលក់អនឡាញជាមួយក្រុមហ៊ុនមិនក្រោម7000ដុល្លារឡើយខណៈអ្នកនាងខំប្រឹងរាល់ថ្ងៃមិនចោលពេលវេលាណាមួយឲ្យទៅនេះឡើយជាអ្នកស្រុកបាភ្នំខេត្តព្រៃវែងបានថ្លែងក្នុងសិក្ខាសាលាជួបជុំតំណាងចែកចាយបន្តរបស់ផលិតកម្មសុខលក្រុមហ៊ុនប្រចាំខេត្តព្រៃវែងកាលពីថ្ងៃទី28ខែធ្នូឆ្នាំ2019នៅសណ្ឋាគារអ៊ីវ៉ាបានឲ្យដឹងទៀតថាការបោះទុនលើមុខចំនួនផលិតផលគ្រឿងសម្អាងមានមានដើរទៅលុយគេទៅនៅទិញប្រាក់ទឹកប្រាក់1000ដុល្លារមករកស៊ីនោះដោយសារតែអ្នកនាងជឿជាក់ខ្លាំងលើក្រុមហ៊ុននេះតែជាក្រុមហ៊ុនត្រឹមត្រូវនិងផលិតផលសុទ្ធមានផ្នែកបន្លំក្រុមហ៊ុនតែងតែចំអល់បង្ហាញនិងហាមជានិច្ចដល់តំណែងចែកចាយមិនអោយលក់ពួតកុហកបោកប្រាស់ដល់អតិថិជនដូចជាក្រុមហ៊ុនគី
ទើបនាងសម្រេចកាន់តែច្បាស់ហើយបានតាំងចិត្តនឹងខំប្រឹងលក់អនឡាញឲ្យខ្លាំងនិងបដិញ្ញាចិត្តបោះទុនបើកដេប៉ូប្រចាំស្រុកចំនួន2ទៀតបន្ថែមក្នុងខេត្តព្រៃវែងនាពេលខាងមុខនេះសូមបញ្ជាក់ផងដែរថាក្រុមហ៊ុន Dana 3 Cambodia Trending OLTD ចាប់ផ្ដើមមកកើតឡើងនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2018មានអាសយដ្ឋានស្ថិតនៅផ្ទះលេខ120ភូមិសាលិចភូមិព្រែកភ្នៅសង្កាត់ព្រែកភ្នៅរាជធានីភ្នំពេញមានលោកអគ្គនាយកហ៊ីងបញ្ញរិទ្ធនិងលោកស្រីអគ្គនាយិកាត្រីដាណាជាម្ចាស់ក្រុមហ៊ុនផ្ទាល់ដែលនាំចូលផ្ដាច់នៅគ្រឿងសម្អាងសុទ្ធមកពីប្រទេសថៃម៉ាក់ NNP ផលិតផលម៉ាក់ NNP កម្ពុជាមានការទទួលស្គាល់ពីក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រថៃផលិតផលម៉ាក់ NNP មានការចុះបញ្ជីលេខប្រតិវេសរបស់ក្រសួងសុខាភិបាលដើម្បីបញ្ជាក់ពីគុណភាពនិងស្តង់ដារផលិតផលដែលមិនមានផលប៉ះពាល់ទៅដល់សុខភាពនៃអ្នកប្រើប្រាស់ក្រុមហ៊ុនមានការផ្តល់ទំនុកចិត្តយ៉ាងខ្ពស់បំផុតទៅកាន់អតិថិជនចំពោះការប្រើប្រាស់ផលិតផលសប្តាហ៍នេះក្រុមហ៊ុនមានដំណាងចាយចាយទូទាំង25ខេត្តក្រុងរាជធានីខេត្តប្រមាណ760,000នាក់សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណនិងសូមជម្រាបលា